ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឡុងលីកងមិនឃើញឡើយច្រៀងដូចមុនតាមពិតកំពុងថតរឿងខ្នាតធំមួយចាយើងតាមដានព័ត៌មាននេះទាំងអស់គ្នាតារាចម្រៀងវ័យក្មេងនឹងជាអតីតបេក្ខភាព The Voice Kid រដូវកាលទី1បងប្រុសឡុងលីកងក្រោយពីប្រឡងចប់ភ្លាមឃើញថាបងប្រុសហាក់ដូចជាមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈយើងតែងតែឃើញឡុងលីកងលេចមុខនៅក្នុងកម្មវិធីតន្ត្រីតូចធំជាច្រើនទាំងនេះក៏ដោយសារតែសមត្ថភាពដ៏ល្អឥតខ្ចោះពីធម្មជាតិរបស់ប្អូនតែមួយរយៈពេលចុងក្រោយនេះស្រាប់តែមិនសូវឃើញមុខតារាវ័យក្មេងរូបនេះនៅលើឆាកតន្ត្រីដូចមុននោះទេដូច្នេះហើយធ្វើឲ្យមហាជនជាច្រើនមានការងឿងឆ្ងល់គ្រប់គ្នាថាប្អូនប្រុសជាប់រវល់សិក្សាឬក៏យ៉ាងណាតែនៅពេលនេះការពិតក៏ត្រូវបានបង្ហាញក្រោយបៃធ្លាយរូបភាពក្រៅឆាករបស់តារារូបនេះនៅក្នុងសកម្មភាពថតរឿងថ្មីមួយឲ្យផលិតកម្មហងមាសជាមួយនឹងតារាល្បីៗដែលមានការចូលរួមពីតារាល្បីៗជាច្រើននៅក្នុងនោះផងដែរមិនត្រឹមតែប៉ុណ្ណោះរឿងមួយនេះអ្នកគាំទ្រក៏សង្ឃឹមថានឹងទទួលបានការគាំទ្រខ្លាំងព្រោះថាជារឿងដំបូងដែលក្មេងប្រុសរូបនេះលេចមុខសម្ដែងក្រោយពីបានឃើញបែបនេះមហាជនជាច្រើនជាពិសេសអ្នកគាំទ្ររបស់ប្អូនពិតជាសប្បាយចិត្តខ្លាំងណាស់ខណៈពេលដែលប្អូនប្រុសមិនត្រឹមតែជោគជ័យនៅក្នុងការងារជាតារាចម្រៀងតែពេលនេះស្រាប់តែលេចមុខមកធ្វើជាតារាសម្ដែងទាំងវ័យក្មេងវិញម្ដងពិតជាមិនធម្មតានោះទេចានេះគឺជាសកម្មភាពរបស់ប្អូនប្រុសឡុងលីកងចាគឺបានចូលរួមសម្ដែងនៅក្នុងសាច់រឿងមួយរបស់ផលិតកម្មហងមាសផងដែរចាគឺយើងសង្ឃឹមថាសាច់រឿងដែលចេញមកនេះគឺពិតជាល្អមើលចាព្រោះថាជារឿងដំបូងដែលឡុងលីកងចូលរួមសម្ដែងចាគឺថាពេលដែលស្លៀកពាក់របៀបនេះទៅឡុងលីកងគឺពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនចាយើងមើលទៅគេញញឹមស្រស់មែនទែនចាគឺឡុងលីកងទទួលបានប្រជាប្រិយភាពខ្លាំងបន្ទាប់ពីប្អូនប្រុសប្រឡងនៅក្នុងកម្មវិធី The Voice Kids កាលពីរដូវកាលទី1ចាគឺថាប្អូនប្រុសមានសម្លេងខ្លាំងគឺស្រែកបានល្អមែនទែនឥឡូវនេះប្អូនប្រុសមិនត្រឹមតែចាអាចច្រៀងបានយ៉ាងពិរោះនោះទេឥឡូវគេអាចសម្ដែងបានទៀតចាគឺពិតជាគួរឲ្យសរសើរមែនទែនយើងនឹងសង្ឃឹមថាសាច់រឿងដែលចេញមកនេះនឹងមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនរបស់យើងផងដែរចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា